ជំរាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ VOFM 105.5 ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្តរយពីចុចប្រាំ FM ខេត្តព្រះសីហនុ 88.5 ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរព ក្រៅពីនេះក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOFM ផងដែរជួបគ្នាជាថ្មីជាមួយនឹងខ្ញុំប៉ាសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃសុក្រទី1ខែកញ្ញាឆ្នាំ2017ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិស្ដាជាបឋមសូមជូនមេតិការព័ត៌មានសំខាន់ៗជាមុនសិន ប្រឆាំងការខ្លួនកំពុងអត់ធ្មត់ខ្លាំងទោះបីមានការធ្វើទុកបុកម្នេញលោកសុកទូចនិងលោកមាសនេះលើកឡើងផ្ទុយគ្នាពីកិច្ចព្រមព្រៀងទីក្រុងប៉ារីកម្ពុជាឡាវឯកភាពគ្នាស្នើសុំបារាំងជួយប្រែផែនទីនិងឯកសារពាក់ព័ន្ធកិច្ចពីអំពើហិង្សាជនជាតិភាគតិចរ៉ូហីនយ៉ាបន្តសម្រុកតាមព្រំដែនទៅបង់ក្លាដែសជាថ្មីអាមេរិកសងសឹកនិងរុស្ស៊ីដោយបញ្ជាឲ្យបិទស្ថានកុងស៊ុលចំនួន3នៅអាមេរិក ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM រឿងរ៉ាវចុងក្រោយនេះបានធ្វើឲ្យគណៈបកសង្គ្រោះជាតិក្លាយជាមុខសញ្ញាស៊ើបអង្កេតពីអាជ្ញាធរកម្ពុជាក្រោយពីមានព័ត៌មានបៃតងថាគណៈបកនេះបានទទួលលុយបរទេសយកមកធ្វើនយោបាយនៅកម្ពុជាដែលល្មើសនឹងច្បាប់ស្ដីពីគណៈបកនយោបាយយ៉ាងនេះក្តីអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណបដិសេធការចោទប្រកាន់នេះហើយចាត់ទុកថាជាការលាបពណ៌និងធ្វើទុកបុកម្នេញមកលើបកប្រឆាំងក្រោមហេតុផលនយោបាយ ស្ថិតក្នុងស្ថានភាពនយោបាយដ៏តានតឹងនេះលោកយឹមសវណ្ណបញ្ជាក់ថាគណៈបកប្រឆាំងកំពុងតាមដានស្ថានភាពនេះយ៉ាងយកចិត្តទុកដាក់បំផុតហើយថាទោះបីមានការលាបពណ៌និងការចោទប្រកាន់សពគ្រប់ជាបន្តបន្ទាប់ក៏ដោយគណៈបកនៅតែអត់ធ្មត់ធ្វើការដោយសុចរិតទៀងត្រង់ជានិច្ចសូមស្ដាប់ការលើកឡើងរបស់អ្នកនាំពាក្យបកប្រឆាំងរូបនេះបន្ថែមដោយតទៅ ហើយអ្វីបានជាចិត្តលាបពណ៌គណៈបកសង្គ្រោះជាតិបន្ទាប់បីជាយើងខិតខំប្រឹងប្រែងធ្វើសកម្មភាពយ៉ាងអត់ធ្មត់សកម្មភាពយ៉ាងធ្វើការឲ្យសុចរិតធ្វើការឲ្យទៀងត្រង់ធ្វើការឲ្យប្រសើរផលប្រយោជន៍ហើយអ្វីបានជាចិត្តកម្មការទៅរួមរឿងបែបហ្នឹងវាមិនយល់ថាផ្សេងអ្នកដែលប្រជែងព័ត៌មានអត់ធម៌វាមិនទុកទៅទៀតទៅទីហោរនេះមានរូបថតរូបថតហ្នឹងរូបថតមានតម្លាក់កំហេណាគ្រឹះថតហ្នឹង เนี่ยได้กระจุงได้ไอ้นั่นสักไปจิตเพลินซาสักไปมีองค์การสอบฉบับสิ่งอ้อทั้งเอลีไอไอไอซาวไอที่เขาทำกรมศึกษาอภิวัตกรมศึกษาประเทศไทยอันนี้มีบรรดาประเทศที่ทุ่งทุ่งในบรรดาเงินเศรษฐกิจบรรดาเงินเศรษฐกิจไทยที่ชอบเชื่อเรื่องเศรษฐกิจการล้อมนั้นเอลีต่อที่มันชอบเช่นมันชอบ សហគមន៍អន្តរជាតិពិសេសបណ្ដាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យកំពុងតែពូនផ្ដុំគ្នាដាក់គំនាបមកលើរដ្ឋាភិបាលកម្ពុជាបន្ទាប់ពីរដ្ឋាភិបាលខ្មែរបានបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិល NDI រួចមក តែបើទោះបីជាបែបនេះក៏ដោយក៏រដ្ឋាភិបាលកម្ពុជានៅតែមិនព្រឺសម្បល់ហើយថែមទាំងចំអកថាសហគមន៍អន្តរជាតិទាំងនោះគ្មានសិទ្ធិសោះឡើយលោកដៃចូលក្នុងកិច្ចការផ្ទៃក្នុងកម្ពុជាតែបើទោះបីជាស្ថិតក្នុងស្ថានភាពនេះក៏គ្មានសហគមន៍អន្តរជាតិឬរដ្ឋាភិបាលម្ចាស់ជំនួយណាប្រកាសពីការផ្លាស់ប្តូរធំធំនៅក្នុងគោលនយោបាយរបស់ខ្លួនចំពោះកម្ពុជាឡើយនេះពេលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ការរាយការណ៍លម្អិត
ាកម្ពុជាលោកសុកទូចមានការលើកឡើងផ្ទុយគ្នាពីកិច្ចព្រមព្រៀងទីក្រុងប៉ារី23តុលាឆ្នាំ1991ដោយម្ខាងថាកិច្ចព្រមព្រៀងទីក្រុងប៉ារីអស់សុពលភាពហើយខណៈម្ខាងទៀតថាកិច្ចព្រមព្រៀងទីក្រុងប៉ារីមិនទាន់អស់សុពលភាពនៅឡើយទេសេងបារាំងរាយការណ៍លម្អិតជូនព័ត៌មាននេះអ្នកវិភាគបញ្ហាសង្គមនិងនយោបាយនៅកម្ពុជាលោកមាសនេះបានបញ្ជាក់ថាកិច្ចព្រមព្រៀងទីក្រុងប៉ារីនៅតែមានឥទ្ធិពលដដែលវាមិនអាចបញ្ចប់នៅពេលដែលគ្មានវត្តមានអង្គការសហប្រជាជាតិនោះទេលោកបន្តថាកិច្ចព្រមព្រៀងទីក្រុងប៉ារីគឺជាសម័យអន្តរកាលដែលជួយរៀបចំឲ្យមានក្បាលម៉ាស៊ីនឲ្យមានច្បាប់និងមានអ្វីៗទាំងអស់សម្រាប់ឲ្យប្រទេសកម្ពុជា
ដោយឈ្មោះទៅរកសង្គមប្រជាធិបតេយ្យផ្ទុយទៅវិញប្រសិនបើមេដឹកនាំខ្មែរក្រោយៗទៀតដឹកនាំប្រទេសឲ្យធ្លាក់ទៅរករបបកុម្មុយនីសកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅតែអាចយកមករំលឹកឡើងវិញ មើលឃើញទៅលើអតិពលនៃសង្កាត់ក្រុងប៉ារីសតាមទីជំនួយខាងរដ្ឋាភិបាលគឺថាចប់ក្នុងសម្រាប់សាធារណជនសម្រាប់អ្នករងគ្រោះយើងគិតថាយើងអត់ទាន់ចប់ទេហើយយើងក៏មានការធ្វើបារម្ភដែរនៅពេលដែលប្រទេសយើងហាក់ដូចជាកំណត់ជាកំពុងតែឡើងជើងទៅប្រទូសុខភាពខាងផ្នែកសុខភាពណាយ៉ាងណាក៏ដោយអ្នកវិភាគបញ្ហាសង្គមរូបនេះចង់ឲ្យមានការគិតគូរឡើងវិញនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីស ហើយកម្ពុជាគួរតែយកបញ្ហានឹងទៅឲ្យគូភាគីជាម្ចាស់ហត្ថលេខីពិនិត្យមើលឡើងវិញថាកិច្ចព្រមព្រៀងនេះពិតជាអសុពលភាពឬក៏យ៉ាងណាចំណែកការបកស្រាយខុសៗគ្នាពីរឿងថ្ងៃ7មករាមួយពាន់ប្រាំបួនរយចិតសិបប្រាំបួននិងកិច្ចព្រមព្រៀងទីក្រុងប៉ារីសមួយណាជាថ្ងៃកំណត់ទី2ត្រូវបានលោកមាសនេះថាដោយសារតែថ្ងៃ7មករាមួយពាន់ប្រាំបួនរយចិតសិបប្រាំបួន វិជ្ជាពាក់ព័ន្ធជាមួយការសម្លាប់រង្គាលនៅក្នុងរបបពលពតមិនដឹងថាអ្នកណាជាអ្នកនៅពីក្រោយខ្នងនៃការសម្លាប់រង្គាលនេះដូច្នេះហើយទើបធ្វើឲ្យទស្សនៈផ្ទុយគ្នាដោយក្រុមមួយថាថ្ងៃ7មករាមួយពាន់ប្រាំបួនរយចិតសិបប្រាំបួនជាថ្ងៃធ្វើឲ្យពលរដ្ឋខ្មែររស់ឡើងវិញរីឯមួយក្រុមទៀតថាថ្ងៃ7មករាមួយពាន់ប្រាំបួនរយចិតសិបប្រាំបួនជាថ្ងៃដែលវៀតណាមឈ្លានពានប្រទេសកម្ពុជា ទុយពីលោកមាសនេះប្រធានរដ្ឋមន្ត្រីសភាកម្ពុជាលោកសុកទូចបានបញ្ជាក់ថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសម្ភៃបីតុល្លារឆ្នាំ1៩៩១បានបញ្ចប់នៅពេលដែលកម្ពុជាមានរដ្ឋាភិបាលថ្មីមានសភាថ្មីនិងមានរដ្ឋធម្មនុញ្ញការអះអាងបែបនេះដោយលោកសុកទូចសំអាងលើមាត្រា១នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសនាពេលកន្លងទៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺជាអ្នកប្រោះព្រំនៃរាជាណាចក្រទី២ តែមិនមែនជាអ្នកបញ្ចប់ការរបបប្រល័យពូជសាសន៍ទេលោកបានបញ្ជាក់ទៀតថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះមានការឲ្យនិយមន័យខុសៗគ្នាដោយអ្នកខ្លះថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាកំណត់ទី២រីឯម្ខាងទៀតថាថ្ងៃ7មករាមួយពាន់ប្រាំបួនរយចិតសិបប្រាំបួនជាថ្ងៃកំណត់ទី២ប្រធានរដ្ឋបណ្ឌិតសភាកម្ពុជារូបនេះ បានបកស្រាយថាត្រឹមត្រូវគឺជាថ្ងៃ7មករាមួយពាន់ប្រាំបួនរយចិតសិបប្រាំបួនជាថ្ងៃបញ្ចប់របបប្រល័យមនុស្សជាតិជាថ្ងៃកំណត់ទី2របស់ប្រជាជនកម្ពុជាដែលរស់នៅលើទឹកដីកម្ពុជាក្រោយពីរស់រានមានជីវិតចំណែកកិច្ចព្រមព្រៀងទីក្រុងប៉ារីសជាថ្ងៃបង្កើតប្រជារាជាណាចក្រកម្ពុជាទី2ដោយបញ្ចប់ចំនួនដោយកណ្ដុងកំភ្លើងនិងមនុស្សគុំវិជា ហើយបានដោះដូរអំណាចពីចុងអាវុធមកជាការបោះឆ្នោតដោយប្រជាពលរដ្ឋវិញសូមបញ្ជាក់ថានៅព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2017ប្រធានរាជបណ្ឌិតសភាកម្ពុជាលោកសុកទូចបានធ្វើសន្និសីទសារព័ត៌មានបំភ្លឺរឿងកិច្ចព្រមព្រៀងទីក្រុងប៉ារីសក្រោយពីមានការលើកឡើងខុសៗគ្នាធ្វើឲ្យសាធារណជនមានការយល់ច្រឡំ លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី1ខែកញ្ញាឆ្នាំ2017បានទទួលជួបពិភាក្សាការងារមួយចំនួនជាមួយនាយករដ្ឋមន្ត្រីឡាវលោកថងលុនស៊ីសូលីតនៅវិមានសន្តិភាពក្រោយបញ្ចប់កិច្ចពិភាក្សាកម្ពុជានិងឡាវបានសម្រេចសរសេរលិខិតទៅប្រធានាធិបតីបារាំងដើម្បីស្នើសុំអ្នកបច្ចេកទេសមកប្រែផែនទីពីខ្នាត1លើ100ពាន់មកជាផែនទីខ្នាត1លើ50ពាន់វិញ ក្រៅពីនេះភាគីទាំងពីរបានបដិញ្ញាថានឹងធ្វើឲ្យព្រំដែនកម្ពុជាឡាវមានសន្តិភាពនាពេលអនាគតតទៅទៀតនេះសូមស្ដាប់គួនសម្បូររាយការណ៍លម្អិតជូនក្រោយបិទបញ្ចប់កិច្ចពិភាក្សាកម្ពុជានិងឡាវបានសម្រេចនៅលទ្ធផលចំនួន4ចំណុចដោយក្នុងនោះទី1រដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសទាំងពីរនិងប្រជុំនៅទីក្រុងភ្នំពេញក្នុងពេលឆាប់ៗនេះដើម្បីពិភាក្សារកចំណុចស្រស់ស្រួលនឹងការយោគយល់គ្នា ទី2ភាគីឡាវបានយល់ព្រមតាមសំណើរបស់កម្ពុជាពីនិតនឹងដោះស្រាយចំណុចដែលនៅសេសសល់ដោយក្នុងនោះមានបង្គោលដែលត្រូវដោះស្រាយមុនគេមានបង្គោលលេខ03-33និងបង្គោលលេខ34ទី3កម្ពុជានឹងឡាវបានឯកភាពគ្នាឲ្យមានគណៈកម្មការព្រំដែនចុះទៅដោះស្រាយនៅនឹងកន្លែងអូតាងាវនិងចំណុចដែលនៅសេសសល់ ទី4ភាគីទាំងពីរបានសម្រេចសរសេរលិខិតជូនទៅប្រធានាធិបតីបារាំងដើម្បីស្នើសុំឲ្យមានអ្នកបច្ចេកទេសមកប្រែផែនទីខ្នាត1លើ100ពាន់មកជាផែនទីខ្នាត1លើ50ពាន់និងសុំឲ្យបារាំងផ្ដល់នូវឯកសារមួយចំនួនទៀតដែលទាក់ទងនឹងព្រំដែនកម្ពុជាឡាវសូមបញ្ជាក់ថាជំនួបពិភាក្សារវាងនាយករដ្ឋមន្ត្រីកម្ពុជានិងឡាវពេលនេះ
ban thua lang cầu pi pro tết tăng pi pro cho một đại khnhi rương prom nén nơi đầm bon ô à lái nơi đầm bon ô tàng ngái non sọc xiêm pang khai tầng trành tại trời ngặt bắt tờ vinh nơi pi đại lá ban dốt prom đó còn toa pi tờ đại campuchia đầm bay bẩn chóc cả tu à vụt nơi non son sất cả sét campuchia đường lái ban chặt tốt cách về phía xa càng nghe pin nít từ tu ban play cả lo chán hỏi đại nhà rum khnhi than nương đo sai prom đại nơi sẽ sol pra hai đập bay tờ đập buôn phía rồi ní ỏi chạp chóc đòi mình ỏi pro tết nam mỗi trái khát bóng tê. Cái bình này phía ghi tăng bí bàn phòng phương khả nếp thả nâng thua ở phòng đàn Campuchia lái miền sọc xôn tìm phép nếp bê ả nà cốt phòng đài. Bên mạng nhạc sạp, thằng ngày đồng bồn này đồng nà ca cho chung mùa bà chân nào nông bình chì bà chân nào thăm mây chân nàm phí bọn đọc ràng phí nâng thua bà chân bàn đọc hiệp bình chì bà chân nào chân nàm phí bọn đọc ràng mũi bàn chạp đàm chì phơ ca hơi nâng thằng ngày tìm mũi khai cả nhá chân nàm phí bọn đọc ràng phí nì. ប្រជាពលរដ្ឋគ្រប់អាយុបោះឆ្នោតដែលមិនទាន់មានឈ្មោះបោះឆ្នោតត្រូវទៅចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីជាមួយគ្នានេះអ្នកដែលចុះឈ្មោះបោះឆ្នោតឆ្នាំ2016រួចហើយតែបានផ្លាស់ប្ដូរទីលំនៅឬទីសំណាក់ទៅឃុំសង្កាត់ផ្សេងក៏ត្រូវទៅចុះឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីឆ្នាំ2017នៅតាមការិយាល័យចុះឈ្មោះបោះឆ្នោតគ្រប់ឃុំសង្កាត់ទាំងអស់នៅទូទាំងប្រទេសផងដែរ ហើយការចុះឈ្មោះបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតថ្មីឆ្នាំ2017នេះនឹងត្រូវបិទបញ្ចប់នៅថ្ងៃទី9ខែវិច្ឆិកាខាងមុខបើតាមកចបប្រជាពលរដ្ឋដែលគ្រប់អាយុបោះឆ្នោតមានចំនួន9លាន 7,536នាក់ប៉ុន្តែប្រជាពលរដ្ឋដែលបានចុះឈ្មោះបោះឆ្នោតកាលពីឆ្នាំ2016មានចំនួន 7លាន 86,536នាក់ ខណៈប្រជាពលរដ្ឋដែលត្រូវចុះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017នេះមានចំនួន 1,412,249នាក់ក្រសួងពាណិជ្ជកម្មកាលពីថ្ងៃទី 31 បានចាប់ផ្ដើមដាក់ឲ្យដំណើរការរថយន្តមន្ទីរពិសោធន៍ប្រេងឥន្ធនៈចល័តដើម្បីធ្វើការត្រួតពិនិត្យគុណភាពប្រេងនិងបរិមាណប្រេងឥន្ធនៈនៅតាមស្ថានីយ៍ប្រេងទូទាំងប្រទេសកម្ពុជារថយន្តមន្ទីរពិសោធន៍ប្រេងឥន្ធនៈចល័តនេះនឹងចាប់ផ្ដើមពិនិត្យតាមទីផ្សាររាជធានីភ្នំពេញនិងតាមបណ្ដាខេត្តនានាហើយក្នុងករណីដែលរថយន្តមន្ទីរពិសោធន៍ប្រេងឥន្ធនៈនេះ រកឃើញភាពមិនត្រឹមត្រូវដែលពោឬស្ថានីយ៍ប្រេងឥន្ធនៈនោះនឹងត្រូវប្រឈមមុខនឹងផ្លូវច្បាប់គុនសម្បូរាយការណ៍លម្អិតជូនព័ត៌មាននេះ នេះជាលើកដំបូងហើយដែលក្រសួងពាណិជ្ជកម្មកម្ពុជាបានដាក់ឲ្យមានរថយន្តមន្ទីរពិសោធន៍ប្រេងឥន្ធនៈចល័តដើម្បីចោះត្រួតពិនិត្យពីគុណភាពនិងបរិមាណប្រេងឥន្ធនៈនៅតាមស្ថានីយ៍ប្រេងនិងដេប៉ូនៅទូទាំងប្រទេសកម្ពុជារថយន្តមន្ទីរពិសោធន៍ប្រេងឥន្ធនៈចល័តនេះមានបំពាក់ទៅដោយឧបករណ៍ទំនើបៗក្នុងការស្វែងរកចំណោះប្រេងដែលចាក់ទៅក្នុងយានយន្តនិងការពិនិត្យពណ៌ប្រេងឥន្ធនៈនិងសារធាតុផ្សំនានានៅក្នុងប្រេ
ការទិញបន្ថែមទៀតដើម្បីដាក់ពង្រាយនៅទូទាំងប្រទេសលោកប៉ាន់សូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានព្រមានថាក្នុងករណីរថយន្តពីសតប្រេងឥន្ធនៈនេះរកឃើញថាដេប៉ូឬម្ចាស់ស្ថានីយ៍ប្រេងណាបានប្រព្រឹត្តខុសបច្ចេកទេសក្នុងការក្លាយបន្លំនៅបរិមាណនិងគុណភាពប្រេងក្រសួងនឹងធ្វើការព្រមានតាមបែបរដ្ឋបាលហើយបើនៅតែបន្តសកម្មភាពទៀតក្រសួងនឹងចាត់វិធានការតាមផ្លូវច្បាប់គួរគាត់សង្កល់ថាការដាក់ឲ្យដំណើរការរថយន្តមន្ទីរពិសោធន៍ប្រេងឥន្ធនៈចល័តនេះគឺធ្វើឡើងបន្ទាប់ពីក្រសួងពាណិជ្ជកម្មបានទទួលនៅបណ្ដឹងរបស់ក្រុមហ៊ុនរកស៊ីប្រេងឥន្ធនៈបរទេសជំវិញការលក់នៅប្រេងឥន្ធនៈដែលគ្មានគុណភាពនិងបរិមាណមិនគ្រប់គ្រាន់ដែលធ្វើឲ្យប៉ះពាល់ដល់ការប្រកួតប្រជែងមិនស្មើភាពគ្នានៅលើទីផ្សារក្រៅពីដាក់ឲ្យដំណើរការរថយន្តមន្ទីរពិសោធន៍ចល័តផ្នែកប្រេងឥន្ធនៈមន្ទីរនៃអគ្គនាយកដ្ឋានកាន់កងត្រូលនឹងចោះត្រួតពិនិត្យគុណភាពប្រេងឥន្ធនៈគ្រប់ប្រភេទដូចជាប្រេងម៉ាស៊ីតប្រេងសាំងសូពែប្រេងសាំងធម្មតានិងប្រេងម៉ាស៊ូតនៅតាមស្ថានីយ៍និងដេប៉ូចែកចាយប្រេងឥន្ធនៈនៅទូទាំងប្រទេសដើម្បីធានាភាពជឿជាក់ជូនប្រជាពលរដ្ឋក្នុងការទទួលបាននូវការទិញជាប្រេងឥន្ធនៈប្រកបដោយគុណភាពនិងបរិមាណត្រឹមត្រូវគូបញ្ជាក់ថាបើយោងតាមរបាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានកម្ពុជាបានចុះផ្សាយថានៅក្នុងឆ្នាំ2016កន្លងទៅកម្ពុជាបាននាំចូលនៅប្រេងឥន្ធនៈមានចំនួនសរុប 2.2 លានតោនក្នុងនោះក៏បាននាំចូលប្រេងសាំង391ពាន់តោនស្មើនឹង 2.7% នៃប្រេងឥន្ធនៈសរុបនៅទូទាំងប្រទេសកម្ពុជាបើតាមសេចក្តីជូនដំណឹងដែលចេញផ្សាយនៅថ្ងៃទី1ខែកញ្ញារបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានបញ្ជាក់ថាស្ថ
ានអាយអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសម៉ាឡេស៊ីនិងប្រទេសឡាវបានជួយអន្តរាគមន៍ពលករពលករនីខ្មែរសរុបចំនួន26នាក់ពលករនី3នាក់ត្រូវបានស្ថានទូតកម្ពុជាប្រចាំប្រទេសម៉ាឡេស៊ីជួយអន្តរាគមន៍ឲ្យវិលត្រឡប់មកកម្ពុជាវិញនៅថ្ងៃទី30សីហាក្រោយរកឃើញថាបានឆ្លងដែននិងធ្វើការដោយខុសច្បាប់នៅទីនោះដោយឡែកពលករ23នាក់ផ្សេងទៀតត្រូវបានស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសឡាវអន្តរាគមន៍តាំងពីថ្ងៃទី25សីហាក្រោយពលករទាំងនោះត្រូវបានមេខ្ចលនាំទៅធ្វើការដោយខុសច្បាប់ការដ្ឋានសំណង់មួយកន្លែងក្នុងប្រទេសឡាវក្រោយពីត្រូវបានអង្គការ UNESCO សម្រេចចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកមិនទាន់បាន2ខែផងប្រាសាទសំបូរព្រៃគុកបានទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យមកទស្សនាប្រមាណជាង230,000នាក់ដែលមានការកើនឡើងខ្ពស់បើធៀបទៅនឹងពេលដែលមិនទាន់ចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកនេះបើតាមការអះអាងពីក្រសួងទេសចរតទៅនេះធុធារារាយការណ៍លម្អិតជូនប្រាសាទសំបូរព្រៃគុកដែលទើបតែត្រូវបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនាពេលថ្មីៗនេះបានក្លាយជាគោលដៅទេសចរវប្បធម៌ប្រវត្តិសាស្ត្រដ៏ទាក់ទាញមួយទៀតបន្ទាប់ពីតំបន់រមណីយដ្ឋានអង្គរគ្រាន់តែជាង1ខែប៉ុណ្ណោះប្រាសាទសំបូរព្រៃគុកទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាជាង 230,000 នាក់ដែលកើនឡើងស្ទើរតែ 100%បតាមការអះអាងពីក្រសួងទេសចរគិតចាប់ពីថ្ងៃដែលប្រាសាទសំបូរព្រៃគុកចូលជាសម្បត្តិបេតិកភណ្ឌពិភពលោករហូតមកដល់ថ្ងៃនេះបានត្រឹមតែរយៈពេល54ថ្ងៃប៉ុណ្ណោះមានភ្ញៀវទេសចរជាតិនិងអន្តរជាតិមកទស្សនាកំសាន្តសរុបចំនួន 233,598 នាក់ដែលក្នុងនោះមានភ្ញៀវទេសចរអន្តរជាតិចំនួន838នាក់ដែលមានការកើនឡើងស្ទើរតែ 100%បាទធៀបទៅនឹងពេលដែលមិនទាន់ចុះជាសម្បត្តិបេតិកភណ្ឌពិភពលោកលោកសេងអានប្រធានមន្ទីរទេសចរខេត្តកំពង់ធំបានថ្លែងថាភ្ញៀវទេសចរមានការកើនឡើងខ្ពស់បំផុតនៅថ្ងៃទី6និងទី7ខែសីហាឆ្នាំ2017ជាថ្ងៃដែលមន្ទីររៀបចំពិធីបួងសួងសុំសេចក្តីសុខលោកថាចំពោះការកើនឡើងនៅភ្ញៀវទេសចរនេះមន្ទីរទេសចរក៏ដូចជាក្រសួងទេសចរគ្រងនឹងមិនអនុញ្ញាតឲ្យយានយន្តបើកបរចូលទៅក្នុងតំបន់ប្រាសាទនោះឡើយដោយផ្ដល់ជាសេវាដល់ភ្ញៀវទេសចរដោយមានជារថយន្តប្រើប្រាស់ធម្មពលភ្លើងការជិះកង់ការជិះរទេះហើយបើភ្ញៀវទេសចរចង់ធ្វើដំណើរថ្មើរជើងក៏បានការដែលមិនអនុញ្ញាតឲ្យភ្ញៀវបើកបរយានយន្តចូលទៅក្នុងតំបន់ប្រាសាទត្រូវបានប្រធានមន្ទីរទេសចររូបនេះបញ្ជាក់ថាគឺដើម្បីថែរក្សាប្រាសាទឲ្យបានគង់វង្សនិងដើម្បីបង្កើននៅកម្រិតជីវភាពដល់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់នោះតាមរយៈការលក់ផលិតផលក្នុងស្រុកការបង្កើតជាផ្ទះសម្រាប់ស្នាក់ជាដើមយ៉ាងណាក៏ដោយទន្ទឹមនឹងការកើនឡើងនៅចំនួនភ្ញៀវទេសចរនេះដែរលោកសេងអានក៏បានអំពាវនាវឲ្យភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលទៅទស្សនាតំបន់ប្រាសាទសំបូរព្រៃគុកទាំងអស់ចូលរួមថែរក្សាប្រាសាទឲ្យបានគង់វង្សជួយថែរក្សាអនាម័យនិងជួយផ្សព្វផ្សាយបន្តទៀតដើម្បីភាពរីកចម្រើនខាងវិស័យទេសចររបស់ប្រទេសកម្ពុជាសូមរំលឹកដែរថាប្រាសាទសំបូរព្រៃគុកដែលមានទីតាំងស្ថិតនៅភូមិប្រាសាទសំបូរឃុំប្រាសាទសំបូរស្រុកប្រាសាទសំបូរខេត្តកំពង់ធំត្រូវបានអង្គការ UNESCO សម្រេចចុះជាសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2017កន្លងទៅនៅទីក្រុងក្រាកាវនៃប្រទេសប៉ូឡូញកាត់ចាប់ពីថ្ងៃទី1ខែសីហារហូតដល់ថ្ងៃទី31ខែសីហាឆ្នាំ2017គ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសបានកើតឡើងចំនួន285លើកដែលបានបណ្តាលឲ្យមានអ្នកស្លាប់138នាក់និងរងរបួសធ្ងន់ស្រាលចំនួន409នាក់ក្នុងចំណោមអ្នកស្លាប់ទាំង138នាក់នោះមានអ្នកស្លាប់ពេលបើកបរម៉ូតូមានចំនួន104នាក់រថយន្តតូច11នាក់រថយន្តធំ3នាក់យានផ្សេងផ្សេង7នាក់និងថ្មើរជើង13នាក់មូលហេតុដែលបណ្តាលឲ្យកើតមានគ្រោះថ្នាក់ចរាចរណ៍រួមមានល្មើសល្បឿន102លើកស្រវឹង22លើកប្រជែង27លើកមិនគោរពសិទ្ធិ48លើកមិនប្រកាន់ស្ដាំ45លើកបត់គ្រោះថ្នាក់30លើកងងុយដេក3លើកនិងកតាយានយន្ត8លើកនេះបើយោងតាមរបាយការណ៍របស់នាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលជាតិសូមបញ្ជាក់ផងដែរថាគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសក្នុងខែសីហាគឺចំនួនគ្រោះថ្នាក់ចំនួនអ្នកស្លាប់និងរបួសមានការកើនឡើងជាងខែកក្កដា
กระทรวงการเงินนั้นมันดอกมันดาลวิจิตรเวียบมันประกาศดักกำหัดเอาเมจ่ารงจ่าสังเคราะห์ได้มีบุคลิกบำราการเงี้ยจีจนบอร์เต้สำหรับชั้นนำปีปอนด์ดับแปมใบเตาดักสำนาวมกกระทรวงไอบานมุนทั้งไงที่แซมสวิจิกาชั้นนำปีปอนด์ดับแปมปีปอดมินีเรียกการมัดจูนได้สาววิซาล รัฐบาลกัมพูชาตามระยะกระทรวงการเปรียบเทียบบานสำหรับเจริญเรื่อโปรตีเฮียนทำไมจำนวนใบปอนด์ประมาณ150เนี่ยสำหรับชั้นนำปีปอนด์ประมาณปีนี้บัดตามสิกรีประกาศระบอบรัฐบาลได้น้อมดาวลุกในยุโรปมันเตรียมหุ่นเซนการปิดไงตีมาพิบูลขายใส่หาคือบานบัญชีไอ้ดังท้าโปรตีเฮียนประมาณ7บุญปอนด์เนี่ยนี่1เตร่ใบจ่ายจากการตีบัญชีการเซ็งเซ็งในขนมลูกคือเมียนตีบัญชีการยุทธภูมิเพียตีมุ้ยจำนวนปีร้อย50เนี่ย กองปลดตัวอันตรากรมเลดมรอยมาเผยปรำใบได้เติบโตบังการทำไมจำนวนปีปอนปรำบุญรอยเนี้ยกองอนุเสนาทมสรกเซียมปางขายสตึงไตรจำนวนปีร้อย50เนี้ยหนึ่งดับบอลปฏิบัติการสักร้องขายจำนวนใบรวมเงินขายสตึงไตรรัตนกิรีหนึ่งมณฑลกิรีจำนวนบุญร้อย50เนี้ย สิ่งใดประกาศกบาลบัญชีพองได้ท้าลุนิโยรมันตรีกบาลอนุญาตออยกระทรวงการพิจิตรเจริญกองอังกฤษสำหรับรูปโลกจำนวน70ประมวยเนี่ยพองได้ สมัชชาท่ากาเจริญเรื่องโปรตีนประมาณ7บุญปอนด์เนี่ยนี้ถือลางดำใบชายตอบต่อหนึ่งดำรายการบรรทายมระบอกกองทัพจีพีซีคือดำใบบ่มเพ็งดำรายการขนมกาบ่งการกองโปรทำไมเต็มเต็มหนึ่งนี้ก็ดำใบบ่มเพ็งโยธังได้เตยโจนิวอตเปียลีหรือปีกาจีดามนี่ประตามการบรรจัยดังปีโลกชมสจิตเนี่ยนอมเปียกระซุ่งกาพิจิตรกอดดมินขนมโปรตีนประกาศจุ่มเป็นปิดพบโลกสมสามปิดชิวมิโยไอฟ์อัม อันตรายจิตอเมริกาปิดทั้งไงที่31ไซฮะบานบัญชีไอรูซีบัตสถานกงสุลจำนวนใบในอเมริกคือในซานฟรานซิสโกในวอชิงตันหนึ่งในนิวยอร์กนองระยะเปลี่ยนปิดทั้งไงการบัญชีไอบัตชลายตอบดังรูซีได้เตรียมตีไออเมริกกัดบันทอยบอกกันลักตูดกงปงบัมราการในรูซี กาบัญชีไอ้บัตชลายตอบดังรูซีได้เตรียมตีไออเมริกกัดบันทอยบอกกันลักตูดกงปงบัมราการในรูซี เปียปอนังกาบอชนาทประเทศในธรรมดาตั้งปีชนามปีปอนดับประมุยรูซีรองกาจอดประกันท้าบานเจริญจะได้กาบอชนาทอเมริก ขนงในจุยอาลกโดนาตรัมจอบชนาวกรอยมอกก็มีการเสิร์ฟอังเกตเจียบันโตบันโต๊บหายมกดอเปนิเนอร์มันตัวบันจอบปัญหาบานอะไรเตขนงเปย์ทำไมนี่มีการประตูอำเภอหังซานกขนงรวดระหินในประเทศมียันแม้บานสำหรับมนุษย์จิจารเนี่ยมีเนตเตอร์จับขลุนผ่องได้นี้บาตามการบัญชีปีมนตรีรัฐบาลอำเภอหังซากัดลางกรอยมีการเวียประหาเลอปอปุลีนังตีตังจิจารติด บังกอกาภัยคลาดดอกรมโรฮิงญาน้อมคเนียเพียคลุ้นตรอกันลายเมียนสวัสดิ์ภิบเป็นเพลงเรียกการลำอัดจุนปอดเมนีกรมสลิมโรฮิงญารบปนเนี่ยบานนอมคเนียเพียคลุ้นฉลองกัดปรุมแดนโจเตอร์โปรเตกบักขังคือโปรเตกบองคลาดได้ดำไม่เกิดจริงปีอำเภอหังซาเนื้อเมียนมาองกาติสันตะประเวอันตรเชียดบานสันนิธานทาเมียนมนุษย์ประมาณ10,000 ปีปอนด์ปรามเลยเนี่ย เพื่อจ้างกู้จะกรมจุนจิตเพื่อติดโรฮิงญาสตรีนังโกมาบานโจชุมวกนงบัญชีเนื้อบองคลาเดจนลับปิดไงเซอร์สัปดาห์มุนดอทไงองเกียสัปดาห์นี้อำเภอหังซากัดลังจะทำไมการปิดไงศกสัปดาห์มุนคือโดยซาตมิ้นกรมสกังประยุทธ์โรฮิงญาบานบากาวีประหาเตลือติดตั้งเชียงสามสับอรบหรอทาพิบาลในขนงรูปมีนปอปุลิพองได้สถานในขนงรอดละหิน กองกำลังสันติสุขมียันมาบานโจ้บ่มเป็นเปสกกรรมเพลียมเพลียมขนงดับบอลได้กรมสกังประยุทธ์และขลุ่นบัดตามการเป็นเจ้าปีมนตรีรัฐบาลบานอ่อยดังท่ากรมสกังประยุทธ์7บุญรอยเนตรบานสำลับนึ่งเมียนประชีจุนจิจรเนตรบานจับขลุ่นขนงอำเภอหังสันนิจุนเจ็ดโรฮิงญาตรบานรัฐบาลมียันมาปฏิเสธสุดจิบุรัตสรีพิบในการทั่วสกังมาเพียบเซ็งเซ็งนึ่งแต่งแต่รองครูจิงยักย้อยหายบานจำเรียกขลุ่นแต่การดับบอลเซ็ง ในขนงประเทศมาเลเซียนวิ่งเมียนประชีจนประมาณ10,000 ปอนด์เนี่ยประมูลพระดมต่อว่าในขนงติกรงกุลาลัมปูประช่างรัฐบาลมียันมาขนงนู้นเมียนกรมสกามจุนโรฮิงญาได้บานจำเรียกคลุ้นปีมียันมาพองได้ปุกีบันไดเลคัตสถานตูดมียันมาดาวเลือกลางทางการสำลับหนึ่งการจับคลุ้นกู้จีอำเภอรุมลุบเลือดสมนุ
កឡុងមកអន្តរជាតិមានទាំងអង្គការសហប្រជាជាតិផងបានស្នើឲ្យមីយ៉ាន់ម៉ាដោះស្រាយជាបន្ទាន់នៅវិបត្តិក្រុមរ៉ូហីងយ៉ានេះរដ្ឋាភិបាលដឹកនាំដោយលោកស្រីអ៊ុងសានស៊ូជីបានសន្យានឹងដោះស្រាយឲ្យបានចប់ប៉ុន្តែត្រូវចំណាយពេលយូរបន្តិចមិនអាចបញ្ចប់ភ្លាមៗបានទេនៅទីបំផុត10ថ្ងៃបន្ទាប់ពីការប្រកាសរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំឲ្យបញ្ជូនទ័ពបន្ថែមទៅអាហ្វហ្គានីស្ថានពេលនេះរដ្ឋមន្ត្រីការពារជាតិអាមេរិកលោកជីមម៉ាធីសបានសម្រេចជាផ្លូវការហើយចំនួនទ័ពដែលត្រូវបញ្ជូនទៅប៉ុន្តែលោកមិនបានបង្ហាញឲ្យដឹងពីចំនួនកងទ័ពទេគ្រាន់តែថាកម្លាំងបន្ថែមនឹងជួយបានច្រើនដល់កងទ័ពអាមេរិកដែលមានស្រាប់នៅអាហ្វហ្គានីស្ថានក្នុងការប្រយុទ្ធប្រឆាំងក្រុមតាលីបង់និងក្រុមភេរវករផ្សេងទៀតកងទ័ពអាមេរិកនៅអាហ្វហ្គានីស្ថានបច្ចុប្បន្នមានចំនួន 11,000 នាក់ហើយក្រៅពីបញ្ជូនទ័ពបន្ថែមមានបញ្ជូនយន្តហោះចម្បាំង F-16 យន្តហោះប្រដេញ A-10 និងយន្តហោះទម្លាក់គ្រាប់ B-52 ផងដែរវាជាយុទ្ធសាស្ត្រថ្មីដែលលោកដូណាល់ត្រាំបានប្រកាសក្នុងគោលដៅជួយកងទ័ពអាហ្វហ្គានីស្ថានប្រយុទ្ធជាមួយក្រុមភេរវករតែបង្កចលាចលវាយប្រហារសម្លាប់មនុស្សជាបន្តបន្ទាប់កងទ័ពអាមេរិកនៅអាហ្វហ្គានីស្ថានក៏ធ្លាប់រងគ្រោះដោយសារតកាវាយប្រហារពីក្រុមនេះផងដែរក្រោយរងគ្រោះដោយសារខ្យល់ព្យុះ Harvey បង្កឲ្យមានភ្លៀងធ្លាក់ខ្លាំងនិងទឹកជំនន់ជាច្រើនថ្ងៃកន្លងមកនេះរដ្ឋតិចសាសរបស់អាមេរិកត្រូវរងគ្រោះយ៉ាងធ្ងន់ធ្ងរមនុស្ស44នាក់បានស្លាប់បាត់បង់ជីវិតប្រមាណ7,800នាក់អាជ្ញាធរបញ្ជាអាចចេញពីលំនៅឋាននិងប្រមាណ71,000,000អ្នកផ្សេងទៀតបានស្ម័គ្រចិត្តជម្លៀសទៅរកកន្លែងមានសុវត្ថិភាពចន្លោះពេលកំពុងមានការព្រួយបារម្ភពីទឹកជំនន់ដែលអាចកើតឡើងជាបន្តបន្ទាប់បើគិតពីការខូចខាតវិញគឺហេដ្ឋារចនាសម្ព័ន្ធផ្ទះសម្បែងប្រជាជនផ្លូវថ្នល់ជាដើមត្រូវទឹកជំនន់ជន់លិចកាត់ផ្តាច់ប្រព័ន្ធអគ្គិសនីប្រព័ន្ធទឹកស្អាតដែលនេះជាគ្រោះមហន្តរាយអាក្រក់បំផុតវាយប្រហារលើរដ្ឋតិចសាសក្នុងរយៈពេលកន្លះសតវត្សមកនេះស្របពេលប្រធានាធិបតីនិងអនុប្រធានាធិបតីអាមេរិកបានបញ្ជាឲ្យអ្នកគ្រប់គ្រងក្នុងតំបន់ធ្វើយ៉ាងណាដោះស្រាយបញ្ហាជូនប្រជាជនដែលជួបហានិភ័យបើតាមការប៉ាន់ប្រមាណពីការខាត់បងសេដ្ឋកិច្ចដោយសារតែព្យុះ Harvey នៅរដ្ឋតិចសាសមានចន្លោះពី51ទៅ75,000,000ដុល្លារអាមេរិកស្ថិតក្នុងចំណាត់ថ្នាក់ខាត់បងច្រើនបំផុតក្នុងប្រវត្តិសាស្ត្រអាមេរិកដោយសារតែព្យុះវាយប្រហារមិនមែនជារឿងងាយស្រួលទេសម្រាប់ចិនបើចង់ធ្វើសម្បយុទ្ធក្នុងសមុទ្រចិនខាងត្បូងទោះបីអះអាងថាជាដែនកម្មសិទ្ធិរបស់ខ្លួនក៏ដោយដែនសមុទ្រចិនខាងត្បូងជាក់ស្ដែងវៀតណាមបានចេញមុខជំទាស់នឹងសម្បយុទ្ធចិនទៅហើយពេញផេងរាយការណ៍ជូនព័ត៌មាននេះប្រទេសចិនបានអំពាវនាវឲ្យប្រទេសវៀតណាមរក្សាភាពអត់ធ្មត់និងទទួលយកហេតុផលនៃការធ្វើសម្បយុទ្ធយោធារបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងបន្ទាប់ពីវៀតណាមជំទាស់នឹងសម្បយុទ្ធនេះការទទូចរបស់ចិនធ្វើឡើងគណៈភាពតានតឹងរវាងប្រទេសទាំងពីរកំពុងតែកើនឡើងខ្លាំងនៅក្នុងដែនចំនួននៅសមុទ្រចិនខាងត្បូងចិនហាក់មិនស្រួលចិត្តទេចំពោះកិច្ចខិតខំរបស់វៀតណាមប្រមូលផ្តុំប្រទេសអាស៊ីអាគ្នេយ៍ឲ្យមកពាក់ព័ន្ធនឹងកិច្ចខិតខំរឹតចំណងមិត្តភាពវិស័យការពារជាតិជាមួយអាមេរិកជប៉ុននិងឥណ្ឌាចំពោះវៀតណាមកំពុងបារម្ភយ៉ាងពន់ពេកពីសមយុទ្ធចិននៅក្នុងតំបន់ឈូងសមុទ្រតុងគិនស្ថិតនៅចុងខាងជើងនៃសមុទ្រចិនខាងត្បូងអ្នកនំពាកក្រសួងការបរទេសវៀតណាមបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាវៀតណាមសូមស្នើចិនបញ្ឈប់សមយុទ្ធនេះជៀសវាងបង្កស្ថានភាពកាន់តែស្មុគស្មាញគ្រប់ភាគីទាំងអស់មិនថាវៀតណាមឬនៅប្រទេសផ្សេងគួរតែគោរពច្បាប់អន្តរជាតិនិងគោរពដល់វៀតណាមផងយ៉ាងណាមិញសមយុទ្ធដែលវៀតណាមកំពុងស្នើឲ្យបញ្ឈប់ត្រូវបានចិនបញ្យល់បន្ថែមថាគ្រាន់ជាសមយុទ្ធប្រចាំឆ្នាំទីហើយធ្វើឡើងនៅក្នុងតំបន់ភាគពាយ័ព្យនៃសមុទ្រចិនខាងត្បូងចិនមានសិទ្ធិធ្វើព្រោះវាស្ថិតនៅក្នុងដែនរបស់ចិននិងសង្ឃឹមប្រទេសមានវិវាទអាចយល់សូមជម្រាបជូនថាចិនបានអះអាងកាន់កាប់ស្ទើរតែទាំងស្រុងទៅហើយនៅដែនសមុទ្រចិនខាងត្បូងដែនមួយនេះគេប៉ាន់ស្មានថាមានការធ្វើពាណិជ្ជកម្មឆ្លងកាត់ក្នុងមួយឆ្នាំមួយឆ្នាំគិតជាទឹកប្រាក់នោះមានប្រមាណ3,000,000,000ដុល្លារឯណោះប៉ុន្តែយ៉ាងណាក៏ដោយវៀតណាមហ្វីលីពីនម៉ាឡេស៊ីប្រ៊ុយណេនិងតៃវ៉ាន់បានចេញមុខមកអះអាងថាទីនោះក៏ជាដែនកម្មសិទ្ធិរបស់គេដែរស្ដាប់ជាទីមេត្រីលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VOFM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធីស្ដីអំពីពេលនេះសហគមន៍អន្តរជាតិកំពុងមើលមកកម្ពុជាក្នុងផ្លូវអវិជ្ជមានបំផុតបន្តមកទៀតគឺជានីតិបច្ចុប្បន្នភាពសង្គមដែលរៀបចំជូនដោយអឿនភេរ៉ាដែលភេរ៉ានឹងលើកឡើងស្ដីអំពីកម្ពុជាកំពុងដើរលើផ្លូវវាងពីលទ្ធិប្រជាធិបតេយ្យបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOFM ហេតុការណ៍សំខាន់
คมอันตรายเจ็ดปีใส่บรรดาประเทศได้ประกันดัติประชาธิปไตยกำปองแต่ปูนผดมขณีดักกลมเนียบมกเลรถทาพิบาลกัมพูชีบรรดาปีรถทาพิบาลขมายบันบัดประปวนซับไซไอเกเรียหนึ่งองค์การสังคมซีเวลอันดีไอโดยหมกแต่ประตูใบจีบแบบนี้ก็ได้กรถทาพิบาลกัมพูชีในไต้หวันปรือสมบูรณ์ไฮไทม์แตงจมอกแท้สหกรมอันตรายเจ็ดแตงนุขมิ้นสุดสลายลูกได้โจขนงกระแกบไตขนงกัมพูชีแต่ประตูใบจิตทัดขนงสถานเพียบนี้ก็ขมิ้นสหกรมอันตรายเจ็ดหรือรถทาพิบาลมาจากจำนวนนะประกาศปีการพลัดประตูทมทมในขนงโกลโยบายระบักล้วนจำพวกกัมพูชีเลยต่อตอนนี้สมสนับสกเรการลมัดปอดเมียนจูนโดยขัดสถีนขนงเนตีแหกแก่สำคัญปฏิกรรมปีสหกุมอันตรายเจ็ดเมียนเจฮไฮบรรทบปีรัฐาภิบาลกัมพูชีบานบัดประปอนสอบสายไอเกเรียหนึ่งองค์การสังคมซีเวลเมียนอันดีไอเจดามขนงนุเมียนสถานทูตอเมริกประจำในกัมพูชีกระทรวงการบริเตอเมริกองค์การสหประชาชาติตีพเนียสหรัฐอเมริกสำหรับการอภิวัตยูเซตองค์การคลอมเมลสิทธิมนุษย์อันตรายเจ็ดยูแมนไรท์วอชหนึ่งจงกร้อยคือสมาชิกสภาอาเซียนการยลคืนจีร่วมในบรรดาสหกุมอันตรายเจ็ดหรือการบัดประปอนสอบสายหนึ่งองค์การสังคมซีเวลได้เมียนนันเนกาประช่างหนึ่งรถทาพิบาลปีสำนักรถทาพิบาลกัมพูชีหนึ่งทเวอเมียนกาปรุยบารอมคลั่งพองได้เตลือจุกวิสนาอนาคตในลัทธิประชาธิปไตยกัมพูชีเจียปิเซคือการบอชนาวจิตได้หนึ่งทเวหลังในซอลมันดอลมูชนามตีดพองนูองค์การคลอมเมอร์สัตว์มนุษย์อันตรายเจ็ดยูแมนไรท์วอชจัดตุกการถือตุกบกมันนิ่งองค์การสังคมซีเวลนั่งสถาบันสารปอดเมียนปีสำนักรัฐาภิบาลจีกาภัยคล้ายจังกาบอชนาวสกอลในชนามปีปอนดับประบายขังหมกบรรทายปีเลนี้นิยุรงตัวบรรทุกกิจการดมอนอาซีระบอองค์การคลอมเมอร์สัตว์มนุษย์อันตรายเจ็ดลูกฟิลโรเบิร์ตสันท่าลูกนิยุรัฐมนตรีฮุนเซนกงปงเมียนปัญหาพลอยจัดโดยซาตายวิบัติมันตกจัดเนตโดติหบารอมปีกาสายปอดเมียนปิดระบอบรรดานปอดเมียนไอเกเรจนั่งสังคมซีเวลเตียงนูจำในอุดมสนองกาองกาสหประชาชาติตัวบรรทุกสัตว์มนุษย์บ้านอัมพิวนิวอิรัฐาพิบาลกัมพูชีเทียนในสัตว์ปลรัฐสัตว์นโยบายหนึ่งสัตว์สไรพิบสารปอดเมียนในกัมพูชีหนึ่งท่ารัฐาพิบาลระบอบลูกนโยรัฐมนตรีฮุนเซนกำปองทือตกบกมันนิ่งเลือประปอนสอบสายมวยจำนวนไดริกุนรัฐาพิบาลอุดมสนองกาองกาสหประชาชาติตัวบรรทุกสัตว์มนุษย์บารอมท้ากาบัตทวีวิเชียสถานเจียตประชาธิปไตยอันดีไอเพื่อลังมันตามนิติวิธีตรำตรึหายก็บารอมปีสถานเพียบกันแต่หยับเยินระบบเนกาเปียสัตว์มนุษย์นั่งสังคมซีเวลในกัมพูชีสมาชิกสภาสหรัฐอเมริกลูกโจนแมคเคนก็บ้านทลายท่าลูกนายกรัฐมนตรีฮุนเซนกำปองคลายสังคมบาดจมหอนั่งกาปีเพียสาดังดอลปัตย์สถานเปสกกรรมอจันตรกัมพูชีประจำในองค์การสหประชาชาตินั่งประจำในองค์การอันตรายจิตเนียนีในตีกรงสุนัยประเทศวิบานจัดตุกการเลือกล้างระบบแนวนอมปีอุดมสนองกาองค์การสหประชาชาติตัวบรรทุกสัตว์มนุษย์เปียป้อนนังกาวิวัฒน์ไม่ในสภาพกากัมพูชีนู้ถ้าผมบ้านเทือล้างดอยไผ่ลือกาปินัดกรุบจรงจรวยนูตีปัตย์คือเทือล้างดอยไผ่ลือเปียโจจามอารามนั่งประพบดามันจะบาล้อหนึ่งท่าเมียนจะรัดนโยบายทำไมนี้ประเทศกรมสมาชิกสภาอาเซียนสำหรับสัตว์มนุษย์ก็บานเทือกากรสมกอลท้าเชียร์ชั้นชนะมหาวิประเทศกัมพูชีบานสะทัดขนมปาริยากะในกาเพย์คลาสได้บังก้อลางดอยกันหน้าปะการอำนาจเพื่อจีจุดสักขนมกาเรซาอำนาจระบักลุ่นต่อติดหนึ่งเอาไว้ได้บานการล้างขนมเปิลทำไมนี้คือจีกาบำเพ็ญฉบับมุ้ยได้เหมือนโดยเชียร์ไว้ได้บานเคยตั้งปีเจ้าเกตปรมเปลี่ยนสันติเพียบที่กรุงปารีสนำมวยปอนประมุ่นรอยกาสมุยเมกสมาชิกสภาเมกปีประเทศสมาชิกอาเซียนเตียงอ๋อกำปองปรุยบารอมคลังปีสถานเพียบสัตว์มนุษย์กันแต่ดอนดับในกัมพูชีสมาชิกสภาอาเซียนบานริกุนรถทาพิบาลกัมพูชีนั่งลูกในยุรัฐมนตรีฮุนเซนกู้บัญชุบสกรรมเพียบกำเรียมกำไฮเตียงนูเจ้าบ่าวปมโดยนูเตรัตพอลชนาวชนามปีปอนดับพรำใบนั่งมันอาเจือตกจัดบานเลยการเมื่อคืนจิตูเตอร์ทาเปลนิประเทศได้บานพดอลเพียบสำหรับฉบับดอรอทาบิบาลูกในยุรัฐมนตรีฮุนเซนนั่งได้พดอลจำนวนจีจันโรยเลียนดอลลาร์สำหรับกัมพูชีประกันจำฮอลประช่างเวียประหาการแตกคลังหลังนั่งเอาไว้ได้รอทาบิบาลกำปองทเวตเลือบันไดองกาเหมือนแม่นรอทาบิบาลนั่งประปอนสอบไซได้เกวีดำไลทาไอเกเรต
ចំណែកបណ្ដាអ្នកវិភាគនយោបាយក៏បានចូលរួមអំពាវនាវដែរដោយចាត់ទុកស្ថានភាពនេះថាធ្ងន់ធ្ងរខ្លាំងដែលសហគមន៍អន្តរជាតិមិនអាចប្រងើយកន្តើយហើយបានធ្វើការកត់សម្គាល់ពីវិធានការនានាដែលម្ចាស់ជំនួយអាចធ្វើបានអាចជាការដកទូតឬលុបចោលជំនួយការដាក់បំរាមទឹកថាការរហូតដល់ការដាក់ទណ្ឌកម្មសេដ្ឋកិច្ចទៀតផង ប៉ុន្តែប្រតិកម្មទាំងអស់ពីបណ្ដាសហគមន៍អន្តរជាតិខាងលើនេះត្រូវបានរដ្ឋាភិបាលកម្ពុជាបដិសេធហើយប្រមានថាសហគមន៍អន្តរជាតិទាំងនោះគ្មានសិទ្ធិសោះឡើយលូកដៃចូលកិច្ចការផ្ទៃក្នុងកម្ពុជា ការបណ្ដេញអង្គការNDI និងបិទប្រព័ន្ធផ្សព្វផ្សាយមួយចំនួនដែលមានទំនាក់ទំនងជិតស្និទ្ធនិងមហាយៈអាមេរិកត្រូវបានរដ្ឋាភិបាលបកស្រាយទាក់ទងនឹងទិដ្ឋភាពច្បាប់ទៅវិញ តែបើទោះជាស្ថិតក្នុងស្ថានភាពនេះក៏គ្មានសហគមន៍អន្តរជាតិឬរដ្ឋាភិបាលម្ចាស់ចំនួនណាប្រកាសពីការផ្លាស់ប្តូរធំធំនៅក្នុងគោលនយោបាយរបស់ខ្លួនចំពោះកម្ពុជាឡើយកុំហឿងថ្មីមួយទៀតការយាយីលើអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយក៏បានទាញភ្ជាប់គណៈបកប្រឆាំងឲ្យខ្លាយទៅជាមុខសញ្ញាស៊ើបអង្កេតពីអាជ្ញាធរកម្ពុជាដោយសារតែព័ត៌មានបែកធ្លាយថាគណៈបកនេះបានទទួលលុយបរទេសមកធ្វើនយោបាយនៅកម្ព
ក្រៅពីបណ្ដឹងអង្គការNDI ចេញពីប្រទេសកម្ពុជារដ្ឋាភិបាលក៏បិទមិនអោយមានបន្ទប់ស្ថានភាពសម្រាប់ការបោះឆ្នោតគម្រាមបិទកាសែតThe Cambodia Daily ខណៈស្ថានីយវិទ្យុមួយចំនួនដែលផ្សាយបន្តកម្មវិធីវិទ្យុសម្លេងសហរដ្ឋអាមេរិក វត្ថុអាស៊ីសេរីនិងវត្ថុសម្លេងប្រជាធិបតេយ្យត្រូវបានក្រសួងព័ត៌មានបិទទ្វារមិនអោយធ្វើអាជីវកម្មដោយចោទថាមិនបានគោរពប្រកាសនិងកិច្ចសន្យាជាមួយក្រសួងព័ត៌មានការនេះត្រូវបានគេមើលឃើញថាទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកមួយរយៈកាលចុងក្រោយនេះមានសភាពល្អក់កករជាខ្លាំងពិសេសក្នុងឆ្នាំ2017នេះខណៈដែលរដ្ឋាភិបាលកម្ពុជាហាក់កំពុងបង្កើនការអនុវត្តជាចំហនៅនយោបាយប្រឆាំងនឹងសហរដ្ឋអាមេរិក ក្រុមអ្នកវិភាគនិងឃ្លាំមើលនយោបាយការបរទេសរបស់កម្ពុជាយល់ឃើញថានេះមិនមែនជាជំរើសដ៏ត្រឹមត្រូវនឹងឆ្លាតវៃឡើយដែលកម្ពុជាជ្រើសយកមាគ៌ានយោបាយការបរទេសបែបនេះជាមួយសហរដ្ឋអាមេរិកដែលជាមហាអំណាចកំពូលមួយនៅលើពិភពលោកនោះឡើយនីតិបច្ចុប្បន្នភាពសង្គម ការបំបត្តិសម្លេងរបស់ប្រព័ន្ធផ្សព្វផ្សាយនិងអង្គការឯករាជ្យមួយចំនួនរួមទាំងការរកគួនដល់គណៈបកប្រឆាំងជាបន្តបន្ទាប់ដែលទាំងនេះគេចាត់ទុកថាជាស្ថានភាពដ៏តានតឹងនិងគួរឲ្យព្រួយបារម្ភអ្នកវិភាគមើលឃើញថាការវិវត្តស្ថានភាពនយោបាយក្នុងដំណាក់កាលចុងក្រោយនេះកំពុងដឹកដៃប្រទេសកម្ពុជាដើរត្រកផ្លូវដែលនាំឲ្យគ្រោះថ្នាក់ដល់លទ្ធិប្រជាធិបតេយ្យទោះជាយ៉ាងណា មន្ត្រីគណៈបកកណ្ដាលអំណាចមើលឃើញផ្ទុយពីនេះហើយថាការលើកឡើងបែបនេះមិនបង្ហាញពីការពិតជាក់ស្ដែងនោះទេសូមស្ដាប់បទសម្ភាសន៍នៅក្នុងនីតិបច្ចុប្បន្នភាពសង្គមដែលរៀបចំជូនដោយអឿនភេរ៉ាដូចតទៅលោកសូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកយល់យ៉ាងណាចំពោះការវិវត្តស្ថានភាពនយោបាយនៅកម្ពុជារយៈពេលចុងក្រោយនេះបាន របស់ប្រព័ន្ធផ្សព្វផ្សាយនិងអង្គការឯករាជ្យមួយចំនួនរួមទាំងការផ្ដើមស៊ើបអង្កេតទៅលើគណៈបកប្រឆាំងនេះលោកយល់ថារដ្ឋាភិបាលក៏ដូចជាអ្នកនយោបាយនេះធ្វើឡើងក្នុងចេតនាអ្វីបាន ក្រុមមើលការបោះឆ្នោតឬធ្វើការប្រព័ន្ធវិស័យបោះឆ្នោតអធិការទាំងពីរប្រសិទ្ធិមនុស្សនេះបន្តក្រុមមើលនៅកម្ពុជាតទៀតមើលទីគឺធ្វើឲ្យបកប្រឆាំងចុកខ្សោយមកពីបកប្រឆាំងចុកខ្សោយមនុស្សថាតកាន់ណែនៅបន្តរក្សាឬក៏ទទួលបានអំណាចឲ្យ
បាទដោយការលើកឡើងរបស់លោកសូចន្ទហាមុននេះថាស្ថានភាពនយោបាយបែបនេះគឺអាចធ្វើឲ្យគ្រោះថ្នាក់ទៅដល់លទ្ធិប្រជាធិបតេយ្យលោកសុកអេសានដែលជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាយល់យ៉ាងណាដែរបាទអ្នកនិយាយនឹងវាផ្ទុយហើយអានឹងអ្នកនិយាយនឹងគឺចង់ឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាតូចនេះយើងធ្វើមួយក៏បាត់បង់ឬមួយក៏ដើរថយក្រោយហើយបាទគ្រោះនិយាយវាមិនបានស្រាប់ជាប់អំពីការប្រជាក់ស្ដែងទេបាទ ដែលបានហើយតែស្មានដែរនិយាយក្រុមព្រៀងឲ្យយើងដើរតាមកន្លងលទ្ធិប្រជាធិបតេយ្យនិងពង្រឹងនីតិរដ្ឋឥឡូវយើងការមានវិធានការលើផ្លូវច្បាប់ចំពោះអនីអាយដែលល្មើសច្បាប់ចំពោះវិជ្ជាមួយចំនួនដែលរំលោភកិច្ចសន្យាជាមួយក្រសួងព័ត៌មានហើយចំពោះកសែតដឹកកម្ពុជាដេលីដែលល្មើសច្បាប់មិនព្រមបង់ពន្ធជូនរដ្ឋនិងសួរថាតើជាការបំផ្លិចបំផ្លាញលទ្ធិប្រជាធិបតេយ្យឬមួយក៏ជាការពង្រឹងនីតិរដ្ឋបាទ ប៉ុន្តែអញ្ចឹងអ្នកវិភាននិយាយផ្ទុយអំពីការពិតគឺគេមិនចង់បានឲ្យសភាពការកម្ពុជាដំណើរការតាមលទ្ធិប្រជាធិបតេយ្យនិងនីតិរដ្ឋទេបាទមុននឹងបន្តសំណួរទៅកាន់លោកសុកអេសានយើងងាកទៅលោកយឹមសវណ្ណដែលជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិវិញគណៈបកលោកកំពុងស្ថិតក្រោមចំណាត់ការរបស់ចំណាត់ការស៊ើបអង្កេតពីក្រសួងហាផ្ទៃទៅលើករណីបៃតងលីព័ត៌មានទទួលលុយពីបរទេសដែលផ្ទុយទៅនឹងច្បាប់ស្ដីពីគណៈបកនយោបាយ
ุชิตอันนี้มันเพื่อไว้ของตอนติดต่อกรอนตายสิฟอร์มีเรื่องพึ่งสรบบชุนนานามึกมุ้ยนั่งยกมือคือจีไฮพอลสิ่งเกตไทยยืมอันนี้มันเพื่อไว้ของตีบ้านนี่ไฮกระทรวงมหาดระบายก้าจำโนจำนายระบบกระดับตาบรรจุนไปกระทรวงมหาดไตรีรอชนันบ้านหรือฉะนั้นกระทรวงมหาดไทยอัดมือหรือคือจะอ้อมจากตรงนั้นนะอันนี้ไอ้ของตีนั่นเองต่อซีซียืมเงินการชมาให้เอาไว้บ้านจีพอร์ดมีฟาสติสแต่ฟาสฟอร์ดเราถนัดการอำนาจตามกระปอนตอกทรายบรรจุคอนเซ็ปต์นี้ให้เอาไว้กระทรวงมหาดไทยมันจะเสริมเกณฑ์บ้านมีตาความมีเจตนาไว้จนตัวขณะปะสองตุ้ชิ้นนึงสมบัติบอมเพิ่มไปเชื่อรอดมีตาเทคนิคพิจารณาไปบ้านตอนแรกบทตามตามสถานการณ์ตามตุ้ชิ้นตีฟอนออกมูลเมาส์กดมันโตไปนี่คือคืนค้าสถานการณ์โยบายนั้นมีการมีวัตถุจุดอันเป็นจุดนี้บ้านชิ้นเราเปลี่ยนครอสแต่ยื้อยันตาพูดรำยังคลั่งบ้านในเชิงที่สถานการณ์โยบายในของเกษตรกรรมที่เกี่ยวบ้านไอ้สถานการณ์วัตถุมันไงนี่คือตัวอะไรคิดยังขาดบองชานะไอ้กินน้ำน้ำจีเนี่ยบังกอเรื่องต่างนึงเนี่ยน้ำจีเนี่ยรีปอร์ตอย่างนี้นึกตกไอ้บองตัวมีชีวิตรอดจากตามนั้นไอ้ช่วยคืออาชีพใบทองได้บัตรบัตรจุ่มพูดลูกสาวไอ้สันวิ่งบัตรดูจะเลือกยมสวรรค์บานเลือกลางมุนนี่ได้จองสมดาวแต่เลือกวิธีนาการบอกอันยาท่อโดยจุดขมิ้นดำลาพีบปลุกท่าเสิร์ฟแต่ปะประช่างรีไอกระนาปะการอำนาจเนื้อนึ่งมันเสิร์ฟได้ซาแต่เบียนการในจราดได้ลูกสาวไอ้สันชลอยตอบแบบนาได้บัตรขยุ่มโยธาเวียตตามกาเจสบังบันนะบอลเนี่ยนาปกติระเบิดอัพเนี่ยน้องใจจะตัวเขาใจอยู่ปวดหมกสบับไปบอลเนี่ยนามันปกติระเบิดสบับเตะหายใจกาไว้ปะไปเรียบปอนมุดมุดของอันกิจกรรมมุดเดือดเจ็บเจ็บบอกก่อนเป็นเจ็บแต่นั้นยังเวียเจ็บแล้วคณะสัตยานมัดเรามีหนึ่งจังเด้ท่านจังเด้เบยกระลองไปไปกระหามาเลยกันนะบาดเจ็บชนเหมือนแมนไปเจ็บก็บันไดกันนะบาดเจ็บชนเจียกันนะปะสะอาดก็อมเจียกันนะปะช่วยเอาไว้ตรมตรึกตามโครงการฉบับฉันมันมีปัญหาไอ้จับอารมณ์ไม่นะไอ้จังไวไม่ไหวตึ้งใส่เราหูจะโดนตังติดกันใบเราเมื่อเราเป็นนี่มาพยายามชี้นำจะเอาไอ้ออดเงินเพื่อเอากันนะปะไปเจียชนกันไปเชี่ยวกูรังเกิดโดยตการนามุ้ยโดยแต่กีจังเทอร์นุเกตบัตรออกุนลูกซอยสันเนี่ยน้องปีกันนะปะประชาชนกัมพูชีบัตรมวยสมดูจองกราวจากการลูกยมสุวรรณเวงบัตรขนมสถานขนมสถานการณ์นี้กันนะปะประช้างมีนยุทธศาสตร์ดอสไลปัญหาประชมมกแบบหนาได้บัตรประชมมกคือประชีพรอดจังมุ้งได้ประชมประชีพจังมุ้งได้ประชมนั่นประชมหนึ่งปัญหาดอลบะประชมหนึ่งลูกพี่ได้ปักบอลเก่งต่อปฏิกิริยาคล้ายไม่กระปะต้องคุยกันไปชมด้วยต่อไงกระปะต้องคุยคือก้าวมาเราไปเชื่อเรื่องไปเชื่อระบบนี้มันมีปัญหาอะไรต้องไปเชื่อเรื่องอะไรกันไปชมกระปะต้องคุยมันมีอะไรไปชมด้วย
ហើយអ្នកណាដែលធ្វើយ៉ាងម៉េចអានឹងអ្នកនឹងគឺទទួលខុសត្រូវចំពោះមុខរដ្ឋសាស្ត្របាទអរគុណលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបាទដោយបានស្ដាប់ការលើកឡើងរបស់អ្នកនាំពាក្យគណៈបកទាំងពីររួចហើយពីស្ថានភាពនយោបាយនៅកម្ពុជាបាទឥឡូវនេះមុននឹងបញ្ចប់សូមមួយសំណួរចុងក្រោយសម្រាប់លោកសូចន្ទាដោយសារតែលោកសូចន្ទានៅបានលើកឡើងខាងដើមថាស្ថានភាពនយោបាយដែលបន្តបែបនេះគឺអាចធ្វើឲ្យគ្រោះថ្នាក់
ាងនេះបាទយើងអាចសូមអ្នកនយោបាយនៅកម្ពុជាទៅលើកមើលប្រវត្តិសាស្ត្រក្លែកមើលប្រវត្តិសាស្ត្រមានន័យថាយើងឆ្លាតជាយើងឆ្លាតហើយក៏នៅអត់ទេទីនោះបាទតែដែលឈ្នះតែខ្មែរគ្នាឯងគឺមិនមានអីដែលថយចំណេញសម្រាប់ជាតិនោះទេបាទតែប្រកាសទៅវិញគឺវាប្រកាសការជាតិចាប់ប្រកាសបានការបែកបាក់ជាតិបាទគេដែលជាតិបែកបាក់មានតែបរទេសទេដែលចំណេញហើយយើងមើលបាត់ថយទៅទីកាលគឺបរទេសចំណេញពីខ្មែរជាបារាមបាទអរគុណលោកសូចន្ទាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ប្រិមមអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់នាងខ្ញុំក៏សូមអភ័យទោសនៅកំហុសខុសឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរហើយសូមបញ្ជាក់ថាក្រៅពីការស្ដាប់តាមរលកធាតុអាកាសលោកអ្នកនាងក៏អាចស្វែងរកព័ត៌មានបន្ថែមនៅលើគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន www.vayofm.com ខណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា